សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗវីដេអូសុខភាពនិងសម្រស់នៅក្នុងថ្ងៃនេះសូមជូនមកខ្លាញ់ច្រើនគួរជៀសវាងការញ៉ាំអាហារបែបណាខ្លះស្បែកមុខខ្លាញ់ងាយកើតមុននិងមុនក្បាលខ្មៅអ្នកខ្លះមានស្បែកមុខខ្លាញ់ពីធម្មជាតិប៉ុន្តែមនុស្សមួយចំនួនផ្សេងទៀតស្បែកដែលមានជាតិខ្លាញ់គឺដោយសារកត្តាបរិស្ថានរបបអាហារនិងរបៀបរបបនៃការរស់នៅសម្រាប់បញ្ហាមួយចំនួនខ្លះទៀតការផ្លាស់ប្តូររបបអាហារគឺអាចកែប្រែលំអនិងព្យាបាលបានមួយចំនួនដែរខាងក្រោមនេះគឺជាអាហារចាស់មួយចំនួនដែលអ្នកដែលមានស្បែកមុខខ្លាញ់គួរតែជៀសវាងបរិភោគ1គឺផលិតផលទឹកដោះគោទឹកដោះគោនិងផលិតផលទឹកដោះគោមិនល្អសម្រាប់អ្នកដែលមានស្បែកមុខខ្លាញ់នោះទេវាអាចធ្វើឲ្យមានផលប៉ះពាល់អាក្រក់សម្រាប់ស្បែកមុខខ្លាញ់គឺបញ្ហាតេតមនិងមុននិងធ្វើឲ្យស្បែកមុខឆាប់ចាស់ជំនួសឲ្យការញ៉ាំអាហារប្រភេទនេះដោយងាកមកញ៉ាំបន្លែបៃតងជំនួសវិញទី2គឺកុំបន្ថែមស្ករនៅក្នុងរបបអាហារដំណើរប្រតិបត្តិការរបស់ស្ករនឹងរុញច្រានឲ្យមានការផលិតជាតិខ្លាញ់កាន់តែច្រើនហួសប្រមាណដែលនឹងធ្វើឲ្យស្បែកមុខប្រឈមទៅនឹងការកើតមុនទី3គឺសាច់ខ្លាញ់សាច់ក្រហមលាយខ្លាញ់និងសាច់លាយខ្លាញ់ដូចជាសាច់ចៀមសាច់ជ្រូកនិងសាច់គោជាដើមគឺសម្បូរទៅដោយខ្លាញ់សាច់ខ្លាញ់ទាំងនេះគឺត្រូវបានផ្សារភ្ជាប់ទៅនឹងខ្លាញ់និងកូឡេស្តេរ៉ុលដែលមានឥទ្ធិពលទៅលើស្បែករបស់អ្នកដែរអាហារសម្រន់ដែលមានរសជាតិប្រៃប្រភេទអាហារទី4នេះគឺតាក់ទងទៅនឹងចំណិតដំឡូងនិងនំផ្សេងៗដែលមានរសជាតិប្រៃអាចបង្កជាការរលាកចំពោះស្បែកមុខដែលសម្បូរខ្លាញ់